បអង្ជូនខ្លួនមជ្ឈះបំណុលឡើងតុលាការរឿងយកដុំថ្មគប់រົດយន្តកូនបំណុលនៅកបាលខណ្ឌច្បារអំពៅកាលពីព្រឹកថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2022បានបអង្ជូនស្រ្តស្រីមជ្ឈះបំណុលឡើងតុលាការពពន់អំពើហឹងសាយកដុំថ្មគប់កញ្ចក់រົດយន្តកូនបំណុលបណ្ដាលឲ្យរងការខូចខាត២គ្រឿងជន់ដៃដល់ដែលសមត្ថកិច្ចបអង្ជូនមកតុលាការនេះឈ្មោះហុងសុកន្តា ភេទស្រីអាយុ25ឆ្នាំមករបរលូដូសណិភូមិវិលស្បូវសង្កាត់វិលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញសំណុំរឿងហឹង្សាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដីតីនេះគឺស្ថិតនៅក្នុងចំណាត់ការរបស់លោកលឹមប៊ុនហុងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញជាអ្នកសាកសួរ នគរបាលបានដឹងថាកាលពីរសៀលថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022នៅចំណុចមុខផ្ទះលេខ186ផ្លូវ 2S ស្ថិតក្នុងភូមិវិលស្បូវសង្កាត់វិលស្បូវខណ្ឌជ័យអំបៅម្ចាស់បំណុលឈ្មោះហុងសកន្តាបានទៅទានលុយពីកូនបំណុលឈ្មោះឌួងអកការាភេទប្រុសអាយុ41ឆ្នាំមុខរបរអាជីវករស្នាក់នៅផ្ទះកាត់ហិតដែលចម្ពះប្រាក់ឲ្យមិនទាន់សងតាមថ្ងៃកំណត់ក៏កើតជាចម្លោះផ្ទុះជាហឹង្សាតែម្ដងប្រពន្ធ ព <Gãi> ័ត <Gãi> ៌មានបានបញ្ជាក់ថាមុនពេលការដាំដុះកូនបំលលឈ្មោះដួងអក្ការា បានចោងការប្រាក់ពីស្រ្តីម្ចាស់លុយចំនួន1500ដុល្លារដើម្បីយកទៅរ៉ុកស៊ីដោយសន្យាសងជន់សងសាយទាំងដើមទាំងការសរុប2100ដុល្លារវិញតែកូនបំណុលពុំបានសងប្រាក់ទៅវិញទេតាមការកំណត់លុះដល់ថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2022ម្ចាស់លុយបានទៅដល់ផ្ទះកូនបំណុលចំណេញការហេតុដើម្បីទៀបប្រាក់ដែលជំពាក់ពេលនោះក៏ទាស់ពីសម្ដីគ្នារួចម្ចាស់លុយយកដុំថ្មគប់ទៅលើរົດยนต์ម៉ាតូយូតា លានគ្រិសាពណ៌ខ mau គ្មានស្លាកលេខបៃតងចក់ខាងក្រោយកំពុតទ្វារខាងក្រោយខែកឆ្វេងហើយគប់រថយន្តមួយគ្រឿងទៀត Mazda Toyota Prus ពណ៌ទឹកមាសពាក់ស្លាកលេខភ្នំពេញ 2AJ 5584បណ្ដាលឲ្យកំពុតទ្វារមកក្រោយខាងស្ដាំពេលនោះម្ចាស់រថយន្តក៏ទូរស័ព្ទប្រាប់សមត្ថកិច្ចឲ្យសមត្ថកិច្ចចុះទៅដល់បានសួននោមម្ចាស់បំណុលនិងបានទទួលស្គាល់ថាខ្លួនពិតជាបានយកដុំថ្មគប់ទៅលើរថយន្តពីរគ្រឿងខូចខាតម៉េនដោយមូលហេតុខាងពេកសមត្ថកិច្ច បានខកខ្លួនម្ចាស់នឹងវត្ថុតាំងបញ្ជូនទៅអត្តិការដ្ឋនៅកបាល់ខណ្ឌច្បារអំពៅក៏សាងសំណុំរឿងបញ្ជូនមកតុលាការតែម្ដងនំម្ចាស់លោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភ័សុខភាពឧត្តមភាព Revive Mix 3មិនចាក់មិនលាបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភពឈុំ Body Serum ស្បែកសោះស្អាតក្លិនកក្រូបនិងជឿជា